សូមស្វាគមន៍មកកាន់ព័ត៌មានកីឡាជាតិនិងអន្តរជាតិនៃ នេះបាទយោងតាមក្លឹបរៀលម៉ាឌ្រីតរបស់អេស្ប៉ាញហើយដើម្បីទៅចុះកិច្ចព្រមព្រៀងថ្មីជាមួយនឹងក្លឹបជូវិនទុសរបស់ប្រទេសអ៊ីតាលីនេះបាទយោងតាមក្លឹបរៀលម៉ាឌ្រីតរបស់អេស្ប៉ាញបានប្រកាសនៅថ្ងៃអង្គារហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន ESPN ឲ្យដឹងនឹងយកថ្ងៃទី10ខែកក្កដាយប់មិញនេះការចាក់ចេញរបស់កីឡាករ ជាមួយនឹងកិច្ចព្រមព្រៀងថ្មីរយៈពេល9ឆ្នាំនេះកីឡាករវ័យ36ឆ្នាំសញ្ជាតិព័រទុយហ្កាល់នឹងទទួលបានប្រាក់រង្វាន់ចំនួន50,000 ផោនដែលស្មើនឹងជាង63.1មឺនដុល្លារសហរដ្ឋអាមេរិកនៅក្នុងមួយសប្តាហ៍ឬ30លានអឺរ៉ូស្មើនឹងជាង35លានដុល្លារសហរដ្ឋអាមេរិកប្រចាំឆ្នាំរបស់គេក្លឹបរៀលម៉ាឌ្រីតបានចេញនូវសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារថា រូបគេបានព្រមព្រៀងនៅក្នុងការផ្ទេរស្របតាមបំណងរបស់កីឡាករ ទេចាញ់ពីក្លឹប Manchester United របស់អង់គ្លេស